វាយចេញនេះប៉ូលីបានមួយគ្រឿងទៀតហើយបងប្អូននេះឡាននេះលក់អានេះ Tundra 07ឡើងទៅ020អូយឡាននេះថ្មីហ៎ស្អាតឡើងហើយស្អាតផងនេះខាងក្រោយក្លុបនេះឥឡូវក្រុមការងារប៉ូលីហើយនេះមេមេប៉ូលីហ៎ប៉ូលីហើយអ្នកដែលមានបំណងចង់ទិញជិះមកមើលបានអុយទំប៉ូលីហើយនេះ អានេះបានប្រើខាងក្លុបវាស្អាតស្រាប់ស្តុបក្រោយស្តុបមុខវាស្អាតទាំងអស់ហ្មងមើលខាងក្នុងម្ដងនេះខាងក្នុងវាយឺក្លុកកលៀតវានេះអូចាំងហ្មងហើយបងប្អូននេះបងប្អូនណានិយាយរួមដែលរកធនត្រាជីហ៎បងប្អូនមកមើលអានេះមកដល់ត្រូវចិត្តហ្មងមើល option ខាងក្នុងណាអឺអូអែប ចាំតិចខ្ញុំបញ្ឆេះឲ្យមើលហ្នឹងហើយតោះឥឡូវខ្ញុំទៅធ្វើសកម្មភាពបញ្ឆេះម៉ាស៊ីនទាំងអស់គ្នាធ្វើសកម្មភាពបញ្ឆេះម៉ាស៊ីនវាមួយថាវាល្អដល់កម្រិតណាអឺមអានេះវាបានឡើង intro ឲ្យស្រាប់ទៀតបងប្អូនបានឡើង intro ខាងមានកាមេរ៉ាក្រោយទោះអត់មានដបូលបើប៉ុន្តែនៅតែស្អាតខ្ញុំបញ្ឆេះឲ្យបងប្អូនមើលស្រាប់សំឡេង សិនវានេះឡាននេះធនត្រា07ឡើងទៅ020បងប្អូនធ្វើនេះ140,000ម៉ាយអានេះយកដឹងថាវាគេចុះឬក៏វាស៊ីនមកគេណាបងប្អូនដោយសារយកដឹងយើងយកមកពីគេដែរអញ្ចឹងណានេះនេះ intro វានេះជាមួយនឹងតេស្តកាមេរ៉ាក្រោយតេស្តសាកតេស្តកាមេរ៉ាក្រោយមួយមកនេះបងប្អូននេះកាមេរ៉ាក្រោយវាណា មើលទៅជាក់ស្ដែងអូមានកាមេរ៉ាមុខទៀតនេះនេះកាមេរ៉ាមុខនេះនេះនេះខាងមុខមើលកាមេរ៉ាឃើញទេបងប្អូននេះនេះនេះកាមេរ៉ាខាងមុខណានេះអេប៉ុន្តែនៅក្នុងនេះមើលទៅអត់សូវច្បាស់ទេប៉ុន្តែនៅក្នុងមើលផ្នែកផ្ទាល់អត់ច្បាស់ហ្នឹងហើយអរគុណបើសិនពុកម៉ែបងប្អូនធ្វើការធនត្រាញជួយមកមើលបានតម្លៃវាក្រោម20000ក្រោម20000ធានាតម្លៃជូនអរគុណ។